ជំរាបសួរបងប្អូនអំពូមីងកូនក្មួយสวัสดีค่ะพี่น้องมาทำของหวานกินจ้าของหวานนี่ไม่รู้ภาษาไทยเรียกว่าอะไรเนาะเอาดอกนี้ดอกสีม่วงเอามาต้มเสร็จก็เอาไปปั่นกับขยมก็โยផ្កាពណ៌ស្វាយចាផ្កាពណ៌ស្វាយគេសម្រាប់ធ្វើផ្អែមធ្វើម្ហូបហ្នឹងចាចឹងខ្ញុំយកមកស្ងោរទឹកឲ្យពុះឲ្យចេញពណ៌មកខ្ញុំក៏ចាប់ផ្ដើមយកទៅលាយជាមួយនឹងម្សៅចាខ្ញុំក៏ស្ងោរខ្ទិះដូងថែមទៀតដាក់ឲ្យដើម្បីឲ្យវាក្តៅចាเอากะทิมาต้มให้ร้อนจ้าร้อนเสร็จก็ไปใส่เอามาปั่นกับแป้งค่ะเอาสีม่วงกับกะทิมาใส่กับแป้งค่ะโยกติโดกให้หนึ่งទឹកផ្កាពណ៌ស្វាយដែលយើងបានដាំវាពុះហ្នឹងចាយកវាមកច្បល់ជាមួយនឹងខ្ទិះដូងចាច្បាច់វាឲ្យសព្វតែម្ដងចាឲ្យវារាងទន់ម្សៅបន្តិចទៅហើយយើងច្បាច់ទៅច្បាច់មកឲ្យសព្វប៉ាន់ไปប៉ាន់มาค่ะให้ละเอียดกันค่ะก็ทำให้ละเอียดก็ม้วนให้เล็กๆจ้ะให้เล็กๆเอามาก็យើងយកវាច្បាច់វាឲ្យសព្វសាច់ហើយយើងក៏ចាប់ផ្ដើមយកទៅលុញចាខ្ញុំលុញធ្វើជានំអ៊ីចានំអ៊ីវានេះពណ៌ស្វាយចាហើយលុញវាតូចចឹងមកខ្ញុំក៏ដាក់នឹងថាសនឹងចានចឹងហើយทำแบบนี้ค่ะทำให้เล็กๆค่ะแบบนั้นทำไปก็ต้มน้ำให้เดือดด้วยก็ตอนนี้เสร็จแล้วม้วนเอาเล็กๆเสร็จแล้วจ้ะแล้วយើងធ្វើវាទៅជានំអ៊ីតូចៗហើយយើងក៏ដាំទឹកឲ្យពុះចាពុះហើយខ្ញុំក៏យកវាដាក់នៅក្នុងម្សៅពេលដែលយើងតម្លាក់យើងកូរបាតវាค่ะเอาแป้งม้วนเสร็จเอาไปใส่ในน้ำร้อนก็เอาไปแช่น้ำเย็นด้วยจ้ะទឹកនេះគឺជាទឹកត្រជាក់បំផុតចាដាក់ទឹកត្រជាក់ទៅហើយយើងត្រាំវាក៏ចាប់ផ្ដើមដាំទឹកស្ករចាដាំទឹកស្ករនេះគឺខ្ញុំអត់បាននេះទេតែខ្ញុំដាក់ទឹកប៉ុណ្ណឹងហើយខ្ទិះឡើង6កំប៉ុងចាគឺខ្ញុំប្រើអានេះគឺនំបាញ់ជំនឿផងហើយនឹងនំអ៊ីចូលគ្នាចាដាក់ចូលគ្នាយើងដាក់ដាំវាចឹងហើយគឺយើងត្រូវដាក់ខ្ញុំដាក់ស្ករត្នោតចាដាក់ស្ករត្នោតហើយនឹងខ្ទិះចាខ្ទិះស្ករត្នោតហើយខ្ញីហើយអំបិលកន្លះកូនស្លាបព្រាចាដាក់ឲ្យមានស្លឹកតើយផងចាដាក់ស្លឹកតើយចូលដើម្បីឲ្យឈ្ងុយចាឥឡូវរួចរាល់ហើយអរគុណច្រើនជម្រាបលាសวัสดีค่ะណាចា